ួស្តីแฟนๆជីដូនមួយទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីការមកកាន់នៅឆាណែលរបស់ Admin នៅថ្ងៃនេះ Admin នឹងមកសម្ដែងរឿង Fireworks of My Heart ភាគទី7ដែលជាភាគបន្តហើយមុននឹងចូលដល់សាច់រឿង Admin សូមឲ្យបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ឆាណែលរបស់ Admin ម្នាក់មួយផងណាតាមចឹងកុំឲ្យខាតពេលយូរទៅទស្សនាជាមួយ Admin ទាំងអស់គ្នាគឺស្បើឈ្មោះឆ្ងាញ់កំរិតពីពុបលូ Gansberg A real German premium beer ចូលមកកាន់សាច់រឿងរបស់យើងជាបន្តពេលនេះសុងយានបានចេញមកជួបជាមួយនឹងស៊ីឈិនហើយគ្រាន់តែឃើញសុងយានភ្លាមស៊ីឈិនមិនចាំឲ្យសុងយានសួរនាងឡើយនាងក៏ប្រាប់ថានាងទៅតែចេញពីធ្វើការជួនជាដាកាត់ហ្នឹងក៏សាកចូលមករកលេងលេងទៅចង់ដឹងថាគេនៅអត់អីចឹងណាសុងយានក៏តបថានាងមករកគេធ្វើអីទៅអ្វីដែលគួរនិយាយហ្នឹងគេបាននិយាយនៅក្នុងវិឆានអស់ទៅហើយនាងទៅវិញចោលហើយរាល់សកម្មភាពរបស់សុងយាននិងស៊ីឈិនក៏ទៅមាត់រួមក្រុមរបស់សុងយានលោកមើលដូចគ្នាយ៉ាងណាស៊ីឈិននាងមិនបោះបង់ការតស៊ូឡើយនាងក៏បបួលសុងយាននឹងញ៉ាំបាយម្ដងទៀតមិនអញ្ចឹងទេគេគួរតែអញ្ជើញនាងញ៉ាំបាយឬមួយក៏ផឹកទឹកតែអីតិចតួចក៏បានដែរព្រោះឲ្យសុងយានណាហួសចិត្តនឹងនាងមែនតើនេះគេខំប្រកែកប៉ុណ្ណឹងហើយនាងនៅតែចង់ឲ្យគេអញ្ជើញនាងញ៉ាំបាយទៀតហ៎ហើយមានមូលហេតុអីដែលគេត្រូវអញ្ជើញនាងនោះស៊ីឈិនក៏តបថាគេនៅជាពាក់គុណនាងណាស់ឡើយទេពីរឿងដែលជួយក្មេងដែលនាងអនុញ្ញាតឲ្យគេនឹងចូលក្នុងបន្ទប់របស់នាងហ៎គេនៅអត់ទាន់បានអរគុណនាងមួយម៉ាត់ផងហ្នឹងអញ្ចឹងក្នុងនាមជាប្រធានក្រុមគេគួរតែទទួលខុសត្រូវអីចឹងណាដោយតបថាមិនឈ្នះណាមួយស៊ីឈិននិយាយក៏សំហេតុផលផងនោះសុងយានក៏យកព្រមអញ្ជើញនាងញ៉ាំបាយហ្មងទៅគ្រាន់តែទទួលបានការយកព្រមពីសុងយានភ្លាមស៊ីឈិនសមាជិកមែនតើក្រោយពីនិយាយគ្នារួចហើយសុងយានក៏ប្រញាប់ដាក់ចូលទៅក្នុងវិញតែម្ដងធ្វើឲ្យកូនក្រុមគេដែលកំពុងតលប់មើលសកម្មភាពយ៉ាងជក់ចិត្តនឹងចែកជើងគ្នាសឹងតែមិនទាន់ជួនជាពេលហ្នឹងកូនក្រុមម្នាក់ដែលបានឲ្យលេខទៅស៊ីឈិនការពីព្រឹកមិញហ្នឹងគេរកផ្លូវគេចមិនទាន់នោះឡើយថែមទាំងត្រូវសុងយានរករឿងដែលគេឲ្យលេខសុងយានទៅស៊ីឈិនទៀតហ៎តែគេមិនទទួលកំហុសរបស់គេណាគេបែរជានិយាយថាបើសិនជាសុងយានអត់ពេញចិត្តក៏ប្លុកវិឆាតចោលហើយមកពីចង់ទទួលដែរសោះហ្នឹងណាសម្ដីមួយឃ្លាហ្នឹងក៏ធ្វើឲ្យកូនក្រុមម្នាក់ហ្នឹងត្រូវសុងយានដេញវាយពេញហ្នឹងតែម្ដងចំណែកស៊ីឈិនដែលចូលមើលសកម្មភាពហ្នឹងនាងក៏ញញឹមដែរក្តីរីករាយផងដែរមិនយូរប៉ុន្មានព្រឹកថ្ងៃថ្មីក៏បានមកដល់ស៊ីឈិនបានងើបកក់សក់ពីព្រឹកតែម្ដងថែមទាំងពឹងឲ្យមិត្តរបស់នាងហ្នឹងឲ្យមកជួយផាត់មុខឲ្យនាងទៀតផងហេតុតែជាមួយមនុស្សដែលខ្លួនឯងស្រឡាញ់ស៊ីឈិនណាលែងមកអស់ដៃហ្មងណានាងថែមទាំងត្រូវមិត្តរបស់នាងហ្នឹងរអ៊ូផងដែររឿងដែលនាងហ្នឹងអត់ចេះផាត់មុខខ្លួនឯងឯបែបហ្នឹងយ៉ាងណាស៊ីឈិនក៏តបយ៉ាងងាយថានាងជាគ្រូពេទ្យវេជ្ជការធ្វើការក្នុងមន្ទីរពេទ្យហ្នឹងមិនមែនធ្វើការនៅក្នុងហាងសាឡនណាមិននឹងចេះផាត់មុខអើឆ្លៀតពេលហ្នឹងផងដែរមិត្តរបស់នាងក៏សួរថាថ្ងៃហ្នឹងទៅណាមិនក៏ចង់ធ្វើខ្លួនអញ្ចឹងស៊ីឈិនក៏ប្រាប់ថានាងទៅដេតអីបែបហ្នឹងមិត្តរបស់នាងឮហើយនាងត្រេកអរចំនួនស៊ីឈិនមែនតើវាគឺជារឿងល្អអ្ហ៎បើសិនជាចាំដៃគូដែលឪពុកម្ដាយទុកដាក់ឲ្យទៀតណាគឺរត់តែល្អហ្មងស៊ីឈិនលើពាក្យហ្នឹងហើយនាងក៏សួរបញ្ជាក់ថាមែនអ្ហ៎តើឪពុកម្ដាយរើសឲ្យសុទ្ធតែល្អមែនចង់ឯងស្នេហាឯងពួកគាត់ដែរជ្រៀតជ្រែកបាញ់បាក់អីអត់មិត្តរបស់នាងក៏ឆ្លើយថាអត់ផងខ្ញុំចូលចិត្តស្នេហាបែបសេរីភាពសบายๆមានសុភមង្គលម្ដាយគូនោះធ្វើឲ្យខ្ញុំសบายចិត្តខ្ញុំក៏បន្តស្រឡាញ់តែបើធ្វើឲ្យខ្ញុំគ្មានក្តីសុខខ្ញុំក៏បាយបាយហើយមិននៅជាមួយទេកលេចមកមើលសុងយានវិញគេក៏កំពុងតរៀបចំខ្លួនដើម្បីទៅតាមការណាត់របស់ស៊ីឈិនដូចគ្នាដោយមានសក់ឈិននឹងជាអ្នកកាត់សក់ឲ្យទៀតផងក្រោមដំណក់ទឹកភ្លៀងដែលធ្លាក់ឥតឈប់ឈរមិនអាចរៀងអារម្មណ៍ដែលចង់ជួបមនុស្សដែលខ្លួនឯងស្រឡាញ់បានឡើយស៊ីឈិនបានឈរទទូឆាតចាំសុងយានមកតាមការណាត់មិនយូរប៉ុន្មានការរងចាំក៏មិនខកបំណងនោះដែរតាក់ស៊ីមួយគ្រឿងបានឈប់ចតនៅម្ខាងផ្លូវនាំខ្លួនកំឡោះសង្ហាសុងយានមករោនាងដូចគ្នានៅពេលបានជួបគ្នាហើយពួកគេទាំងពីរក៏ដើរទៅហាងអាហារតែម្ដងហើយហាងនឹងគឺជាហាងដែលពួកគេទាំងពីរនឹងធ្លាប់មកការនៅវិទ្យាល័យនឹងឯងបន្ទាប់ពីកំងអាហារហើយស៊ីឈិនក៏បានព្យាយាមរំលឹកពីអនុស្សាវរីយ៍ជាច្រើនដែលមាននៅក្នុងហាងនឹងតែมันបានធ្វើឲ្យសុងយានមានអារម្មណ៍ល្អឡើយមិនតែប៉ុណ្ណោះពេលបានញ៉ាំអាហារបានមួយម៉ាត់នឹងស៊ីឈិនក៏និយាយថារសជាតិអាហារនៅហាងនេះអត់មានដូចសោះខានមកដល់ទៅ10ឆ្នាំហើយនឹងយ៉ាងណាសម្រាប់សុងយានគេគិតថារសជាតិវាប្លែកខ្លាំងណាស់សម្រាប់គេវាមិនដូចដើមឡើយរបស់ដែលគេធ្លាប់ចូលចិត្តពេលនេះគេលែងមានអារម្មណ៍អីទៀតហើយសម្ដីហ្នឹងធ្វើឲ្យស៊ីឈិនឡើងខកចិត្តហ្មងជួនជាពេលហ្នឹងមានសិស្ស2នាក់ចូលមកស៊ីឈិនក៏រំលឹកទៀតថាឈុតសាលានៅតែស្អាតដដែលប៉ុន្តែសុងយានក៏ប្រាប់ឲ្យនាងនឹងប្រញាប់ញ៉ាំទៅកំពុងតែញ៉ាំអីមិននិយាយច្រើនម៉ែពេល
ៅបែបហ្នឹងស៊ីឈិនក៏ព្រមស្ងាត់ដូចគ្នាតែមកទៅស៊ីឈិនណាព្យាយាមតាក់ទាញចិត្តរបស់សុងយានណារាល់សកម្មភាពនិងកាយវិការរបស់នាងគឺដើម្បីតាក់ទាញចំណាប់អារម្មណ៍របស់គេតែម្ដងប៉ុន្តែផែនការនាងមិនបានសម្រេចឡើយទោះបីប្រឹងចាយសម្រាប់ប៉ុណ្ណាក៏គ្មានប្រយោជន៍សម្រាប់សុងយានតែណឹងគេចិត្តនឹងណូខ្លាំងមែនទែនហ្មងណាតែដោយទ្រាំមិនបានណាសុងយានក៏គោះតុកប្រាប់ឲ្យស៊ីឈិនញ៉ាំឲ្យលឿនលឿនទៅកុំកាច់រឹកច្រើនពេកមើលស៊ីឈិនលឺហើយនាងក៏ស្ងៀមបានមួយភ្លែតរួចក៏ញុកអាហារនឹងចូលមាត់ឡើងប៉ោងប៉ុណ្ណឹងហើយធ្វើមុខងក់ងោអីណាអាចរករបៀបងោបែបឈូដោះឲ្យសុងយាននឹងកាន់តែគ្រឹតនឹងនាងលឺដើមដោយទ្រាំមិនបាននឹងកាយវិការរបស់ស៊ីឈិនសុងយានក៏សុំឲ្យនាងនឹងប្រឈប់ចរិតអស់នឹងទៅខ្លួនឯងអាយុប្រមាណឯងវាមិនបានមើលទៅគួរឲ្យស្រឡាញ់ដូចកាលពីមុនទៀតទេតែវាមើលទៅអាក្រក់មើលវិញតាឥឡូវនាងអង្គុយញ៉ាំចោលខ្ញុំទៅចាំនៅខាងក្រៅវិញនិយាយរួចសុងយានក៏ដើរចេញមកក្រៅតែម្ដងទុកឲ្យស៊ីឈិនណានឹងអង្គុយញ៉ាំតែឯងចោលជួនជីប៉ែនឹងចៃមៀងក៏ខំមកល្មមដោយសុំឲ្យសុងយាននឹងទៅជួយនាងផងឥឡូវនាងកំពុងនៅប៉ុបលីមិនបងអងយោសុងយានក៏បិទទូរស័ព្ទហើយប្រុងនឹងចាក់ចេញតែក៏ចាំពេលដែលស៊ីឈិនណាចេញមកល្មមនាងក៏សុំជួនគេទៅមកទៅក្រៅនាងអាចជួយគេអីបានខ្លះបែបហ្នឹងនៅពេលលើអញ្ចឹងសុងយានក៏មិនតបតអីដូចគ្នាកំឡុងពេលនៅតាមផ្លូវស៊ីឈិនបានប្រាប់កុំឲ្យសុងយាននឹងបារម្ភពេកអីប៉ុន្តែសុងយានគេមិនបារម្ភមិនបានឡើយដោយសារចៃមៀវនឹងជាមនុស្សឆេវឆាវអត់មានហេតុផលទេខ្លាចតែនាងត្រូវគេវាយអីចឹងណាប៉ុន្តែយ៉ាងណានាងជាមនុស្សឆ្លាតចឹងមនុស្សឆ្លាតនឹងតែងតែចង់លេងផ្លូវកាត់ដើម្បីទទួលបានជោគជ័យនឹងហើយគឺជាគ្រោះថ្នាក់ដ៏ធំបំផុតនោះសម្ដីរបស់សុងយានធ្វើឲ្យស៊ីឈិនមានអារម្មណ៍ថាគេចាស់ទុំច្រើនណាអាចធ្វើជាឪពុករបស់គេបានហើយសុងយានលឺហើយគេក៏មិនតបតអីទៅស៊ីឈិននោះដែរມັນយូរប៉ុន្មានពួកគេទាំងពីរក៏មកដល់ប៉ុបលីសុងយានបានសុំឲ្យស៊ីឈិនត្រឡប់ទៅវិញហើយតែស៊ីឈិនណានាងមិនព្រមឡើយនាងសុំនៅក្រែងជួយអីបានអីចឹងណាມັນមកអងយូរពួកគេទាំងពីរក៏ប្រញាប់រត់ចូលមកក្នុងប៉ុបលីតែម្ដងសុងយានបានសួរចៃមែវថាតើនាងវាយគ្នាទៀតហើយមែនចៃមែវក៏ប្រកែកថាអត់ទេហើយជួនជាពេលហ្នឹងឃើញស៊ីឈិនដើរមកចៃមែវក៏រោរឿងបងប្រុសរបស់នាងមិនក៏ស៊ីឈិនមកដែរអីចឹងទៅតែសុងយានក៏សុំឲ្យនាងហ្នឹងទុករឿងហ្នឹងម្ល៉េះសិនចាត់ការរឿងនៅក្នុងមុខនេះសិនតើមានរឿងអីប្រកាសទៅប៉ូលីសបានដើរមកប្រាប់សុងយានថាប្អូនស្រីរបស់គេហ្នឹងលក់របស់คล้ายคล้ายអីចឹងណាសុងយានលើឲ្យគេខឹងមិនក៏នាងធ្វើបែបហ្នឹងអញ្ចឹងប៉ុន្តែចៃមែវក៏រោលេះថានាងអត់ដឹងនោះទេនឹងជាការងារក្រៅម៉ោងរបស់នាងតើហើយនាងជានិស្សិតក្រីក្រហ្នឹងមិនដែលទាំងស្គាល់របស់ brand មិនផងធ្វើមិននឹងដឹងថាវាជារបស់คล้ายคล้ายហ៎លើបែបហ្នឹងហើយសុងយានកាន់តែខឹងកាន់តែខ្លាំងអញ្ចឹងនាងដោះស្រាយខ្លួនឯងទៅគេអត់ខ្វល់ទេតែឃើញសុងយានប្រឹងនឹងដើរចេញចៃមែវក៏ងល់គេឲ្យជួយនាងផងទៅទៅសុងយានណាឲ្យចៃមែវប្រាប់ថាអ្នកណាគេដែលនៅពីក្រោយយើងហ្នឹងប៉ូលីសក៏ប្រាប់ថាគេបានសួរសំណួរហ្នឹងទៅនាងហើយហើយតែនាងបែរជាបដិសេធហើយមិនព្រមប្រាប់អ្វីដល់ខ្ញុំនោះទេសុងយានក៏សុំឲ្យនាងប្រាប់មកថាអ្នកណាជានៅពីក្រោយយើងហ្នឹងប៉ុន្តែទោះសួរយ៉ាងណាក៏ចម្លើយរបស់ចៃមែវនៅតែអត់ដឹងដដែលហ្នឹងដោយអស់ជំរឿសុងយានក៏សុំឲ្យខាងប៉ូលីសហ្នឹងជូនដំណឹងទៅខាងសាលាទៅឲ្យនាងរៀងចាម្ដងតែក៏ត្រូវស៊ីឈិនហ្នឹងសុំវល់កុំឲ្យសុងយានធ្វើអញ្ចឹងអីបើខាងសាលាដឹងគេនឹងបដិញ្ញាញចេញជាមិនខានដល់ពេលហ្នឹងតើដោះស្រាយជាមួយនឹងប៉ាម៉ាក់របស់ចៃមែវមិនទៅឥឡូវនាងសុំពេលនិយាយជាមួយចៃមែវមកផ្លែននិយាយរួចស៊ីឈិនក៏អូដៃចៃមែវមកនិយាយគ្នានៅខាងក្រៅស៊ីឈិនបានស្ដីឲ្យចៃមែវយ៉ាងចាស់ដៃតែម្ដងនេះកុំតែយល់ដល់សុងយានទេនាងក៏មិនឆ្លុះមាត់ជាមួយចៃមែវដែរហើយចៃមែវវិញក៏ដឹងរੂដូចគ្នានាងមិនស្ដាប់ស៊ីឈិនស្រួលបួលទេណាតើតើត្រូវស៊ីឈិននឹងស្លុតខ្លាំងហើយនិយាយសំហេតុផលបានចូលទៅជារបស់ចៃមែវស៊ីឈិនបានបញ្យល់ចៃមែវឲ្យយល់ពីទឹកចិត្តរបស់សុងយានគេសុកចិត្តមិនយល់ញៀតកុំឲ្យតែឃ្លាតឆ្មាក់មុខនឹងសម្ដីមឹងម៉ាត់បញ្ជាក់ថាសុងយានមិននិយាយលេងឡើយគេមិនចង់ឃើញសាច់ញៀតគេត្រូវការអីទេតែបើឯងនៅតែនិយាយមិនស្ដាប់ខ្ញុំជឿថាសុងយានប្រកាសជានៅខាងច្បាប់ប្រកាសណាសុងយានធ្លាប់ប្រាប់ខ្ញុំថាឯងជាមនុស្សឆ្លាតតែខ្ញុំគិតថាឯងល្ងង់ណាអត់ឃើញឆ្លាតផងណាទេបានរៀនសាលាល្អខួរក្បាលក៏មិនអន់អនាគតក៏ភ្លឺស្វាងទៀតតែបែរជាមកល្ងង់និងលុយចំណេញបន្តិចបន្តួចនឹងទៅវិញនេះហៅមនុស្សឆ្លាតនោះពេលនេះឯងគិតឲ្យច្បាស់ខ្លួនឯងទៅបើសារភាពប្រាប់ប៉ូលីសឯងនៅទាន់ពេលណាស់ហើយឆាប់ទៅតែនៅពេលត្រូវស៊ីឈិនស្ដីឲ្យហើយនោះចៃមែវក៏ដើរទៅរកបងប្រុសនាងវិញផងដែរក្រោយពីគិតច្បាស់ហើយចៃមែវក៏បានឆែកទូរស័ព្ទដើម្បីបង្ហាញមុខអ្នកដែលជួលឲ្យនាងលក់របស់คล้าย
ដល់ប៉ូលីសហ្មងទៅហើយខាងប៉ូលីសហ្នឹងក៏បានឲ្យគ្នាគេម្នាក់ទៀតឆៃរោទិន្នន័យតាមនឹងដូចគ្នារួចក៏សុំឲ្យចៃមែវហ្នឹងនិយាយដំណើរតាមតងតិចមើលមិនបានស្គាល់គ្នាជាមួយអ្នកលក់ហ្នឹងចៃមែវក៏រៀបរាប់ថាតវងគាត់ហ្នឹងអ្នកណែនាំការងារក្រៅម៉ោងយ៉ាងច្រើនដល់នាងថែមទាំងសុទ្ធតែជាការងារគួរឲ្យទុកចិត្តទៀតផងក្រោយមកគាត់ក៏ចាប់ផ្ដើមស្និទ្ធស្នាលនឹងខ្ញុំហើយសុំឲ្យខ្ញុំហ្នឹងជួយលក់អីវ៉ាន់ចេញឲ្យគាត់បន្តិចព្រោះអីវ៉ាន់គាត់ហ្នឹងត្រូវកយចាប់អញ្ចឹងចរាចរលើទីផ្សារអត់កើតមិនតែប៉ុណ្ណោះគាត់ថែមទាំងបានផ្ញើវិក័យប័ត្របង់ពន្ធនិងឯកសារស្របច្បាប់យ៉ាងច្រើនតាក់ទងនឹងផលិតផលហ្នឹងឲ្យខ្ញុំមើលទៀតផងពេលពិនិត្យច្បាស់លាស់ហើយទៅខ្ញុំក៏សម្រេចចិត្តយករបស់ពីគាត់ហ្នឹងយកមកលក់ហ្មងទៅប៉ុន្តែមិននឹកស្មានថាគាត់បែរជាឲ្យរបស់ខ្លាំងៗមកខ្ញុំលក់សោះប៉ូលីសលើហើយគាត់ពិតជាហួសចិត្តយ៉ាងខ្លាំងដោយសារតានាងឲ្យគេបោកស្រួលពេកយ៉ងចៃមែវបានបន្ថែមទៀតថាពេលជួបបញ្ហាត្រូវប៉ូលីសចាប់នេះខ្ញុំក៏បានសួរទៅពួកគេដែរតែគេថាប្រហែលជាខាងឃ្លាំងនឹងដាក់ទំនិញមកច្រឡំអីចឹងណាចឹងចាំគេដូរឲ្យហើយក៏មកខ្ញុំនឹងរៀបការប្រាប់គ្រប់យ៉ាងដល់ប៉ូលីសអីចឹងទៅបើមិនចឹងទេលុយមកកាក់ម៉ាសែនក៏ពួកគេអាចឲ្យខ្ញុំនោះដែរហើយក្រៃមកដើមមកខ្ញុំលក់តម្លៃ30យន់ខ្ញុំលក់អស់ប្រហែល500ដើមហើយប៉ូលីសក៏សួរថាចោះលុយដែលរកបានហ្នឹងយកទៅណាចៃមែវក៏ប្រាប់ថាខ្ញុំយកទៅកាត់ស្តុកម៉ាសាទៀតហ្នឹងឯងប៉ូលីសម្នាក់ហ្នឹងលើហើយឡង់កាំងយោបល់ហ្មងស្របពេលហ្នឹងប៉ូលីសដែលបានយកទូរស័ព្ទរបស់ចៃមែវទៅឆែកហ្នឹងក៏ត្រឡប់មករាយការណ៍វិញថាវិឆានរបស់អ្នកដែលជួលនាងហ្នឹងលុបកណីចោលបាត់ហើយចឹងយើងរៀងប្រវាក់ក្នុងការរោបន្តិចពេលលើចឹងចៃមែវក៏រៀងភ័យមួយកម្រិតទៀតហើយសុងយានក៏សួរទៅលោកប៉ូលីសថាចុះឥឡូវតើខាងលោកហ្នឹងមាននីតិវិធីយ៉ាងណាជាបន្តដែរទៅលោកប៉ូលីសក៏ប្រាប់ថាទី1ប្អូនស្រីរបស់លោកក៏លក់របស់ខ្លាញ់ខ្លាយចឹងនាងត្រូវសងប្រាក់ដល់អ្នកទិញទាំងអស់ហើយត្រូវពីនៃគុណនឹងប្រាក់ចំណូល3ដងផងដែរនិយាយរួចលោកប៉ូលីសក៏ប្រកល់កដាស់ផ្កាពីនៃនឹងឲ្យសុងយានទៅបង់នៅធនាគារហើយលោកប៉ូលីសក៏បន្តនិយាយដល់ចំណុចទី2ដោយសារតរសម្ដីរបស់ចៃមែវគឺនាងជាអ្នកអះអាងតែម្នាក់ឯងប៉ុណ្ណោះគ្មានសាក្សីឬអ្នកណាដែលអាចអះអាងបន្តថាតើវាជាការពិតឬក៏ខ្លាញ់ខ្លាយនោះឡើយដូចនេះខាងខ្ញុំត្រូវរកអ្នកដែលជាមេខ្លោងដើម្បីបញ្ជាក់ថាចៃមែវក៏ជាជនរងគ្រោះដែរចឹងស្របពេលនេះខាងខ្ញុំត្រូវឃុំខ្លួននាងជាបណ្ដោះអាសន្នសិនរងចាំការបំភ្លឺពីអ្នកដែលជួលនាងហើយខាងខ្ញុំនឹងជូនដំណឹងនេះដល់ខាងសាលាឲ្យបានដឹងគ្រាន់តែលើបែបហ្នឹងចៃមែវនាងបារម្ភណាស់នាងបានសុំឲ្យសុងយាននឹងជួយប្រាប់ប៉ូលីសថាកុំប្រាប់ឲ្យខាងសាលាដឹងអីរយៈពេលនៃការខិតខំសិក្សាតស៊ូរបស់នាងនឹងខ្លាយជាអាសាបងជាមិនខានសុងយានក៏តបវិញថាពេលនេះដឹងហើយថារឿងដែលឯងធ្វើនោះវាខាតបងប៉ុណ្ណាក្រោយពីស្ដាប់នីតិវិធីរបស់ប៉ូលីសរួចហើយសុងយានក៏បានខុសទៅខ្ចីលុយមករួមការងាររបស់គេផងដែរតែខ្ចីមិនបាននោះទេព្រោះអីមករបស់គេនឹងក៏អត់មានដូចគ្នាស៊ីឈិនឃើញអញ្ចឹងនាងក៏មិនអាចអបដៃឈោមើលបានឡើយនាងក៏ខតរោអ៊ីសែលដែលកំពុងតែអង្គុយជជែកលេងជាមួយនឹងយានឈិនដើម្បីខ្ចីលុយហើយក៏ប្រាប់គ្រប់យ៉ាងទៅគេតាមដំណើររឿងក៏លេចទៅមើលសុងយានវិញពេលនេះគេមិនទាន់មានលុយគ្រប់ដើម្បីបង់ការផាកពីនៃនោះទេតែគេបានសុំពេលប៉ូលីស3ថ្ងៃដើម្បីយកលុយដែលនៅសល់នឹងយកមកបង់ឲ្យប៉ូលីសអីចឹងទៅមិនតែប៉ុណ្ណោះសុងយានក៏បង្ហាញការសម្គាល់ខ្លួនដែលប្រាប់ថាគេគឺជាប្រធានក្រុមពលរដ្ឋអគិភ័យចឹងគេមិនកុហកប៉ូលីសនោះទេដូចនេះគេសុំយកប្អូនស្រីទៅផ្ទះតែម្ដងយ៉ាងណាប៉ូលីសក៏តបទៅសុងយានថាបញ្ហាមិនមែនលុយនោះទេសំខាន់គឺប្អូនស្រីរបស់គេនឹងអត់ទាន់មានអ្នកណាអាចមកអាងថានាងបច្ចុប្បន្នរងគ្រោះនៅឡើយទេចឹងបើយោងតាមច្បាប់នាងត្រូវឃុំនៅទីនេះហើយសួរចម្លើយជាបន្តតែឃើញបងប្រុសស្ទេអញ្ចឹងចៃមែវក៏ងើបមកនិយាយថាបងប្រុសកុំបារម្ភអីខ្ញុំនឹងទទួលខុសត្រូវចំពោះរឿងហ្នឹងខ្ញុំជឿថាប៉ូលីសនឹងរកយុត្តិធម៌ឲ្យខ្ញុំបានហើយបកគោភាពស្អាតស្អំដល់ខ្ញុំវិញជាមិនខានទេសូមបងជួយប្រាប់ម៉ាក់ទៅថាខ្ញុំរវល់ជាមួយនឹងការប្រឡងចឹងហើយក៏គេនៅសាលាមកទៅកុំឲ្យគាត់បារម្ភអីបន្ទាប់ពីបញ្ចប់ការសន្ទនាហើយនោះខាងប៉ូលីសក៏បញ្ជូនចៃមែវនឹងទៅកន្លែងឃុំឃាំងតែម្ដងព្រមទាំងឲ្យសុងយាននឹងចុះហត្ថលេខាទទួលស្គាល់តាមនឹងដូចគ្នាជួនជាពេលនឹងដែរអ៊ីសែលក៏ខំមកស៊ីឈិនល្មមមិនយូរប៉ុន្មានគេក៏មកដល់ជាមួយនឹងយានឈិនដូចគ្នាក្រាន់តាក៏លេចឃើញយានឈិនភ្លាមមកស៊ីឈិនក៏សួរថាមិនក៏គាត់មកដែរអញ្ចឹងតើអ៊ីសែលក៏ប្រាប់ថាគឺពេលអញខំមកនោះពួកបងកំពុងតែអង្គុយនិយាយលេងជាមួយគ្នាអញ្ចឹងគាត់ក៏មកដែរហ្មងទៅចំណែកយានឈិនគេក៏សួរស៊ីឈិនថាមកខោហៅពួកបងមកដើម្បីតែជួយគេម្នាក់ហ្នឹងប៉ុន្តែស៊ីឈិនក៏ដឺទៅវិញថានាងអត់បានខោទៅគាត់ទេនាងខោទៅអ៊ីសែល
ោតាសុងយានក៏និយាយថានេះមិនមែនជារឿងរបស់ពួកលោកនោះទេនាំគ្នាត្រឡប់ទៅវិញទៅសំដីនឹងធ្វើឲ្យយានឆិនគេទ្រាំមិនបានឡើយមិនក៏សុងយាននិយាយបែបហ្នឹងយានឆិនណាផងនឹងចូលទៅរោរឿងសុងយានទៅហើយតែក៏ត្រូវអ៊ីសែលខាន់ហើយក៏ត្រូវប៉ូលីសដីឲ្យថាបើគ្រប់គ្នាចង់វាយគ្នាទៅក្រៅទៅនេះជាប៉ូលីសកុំគិតតែចង់ធ្វើអីតាមតែអំពើចិត្តនោះបន្ទាប់មកសុងយានក៏ដើរចេញទាំងកំហឹងតែម្ដងនាងព្យាយាមបញ្យល់គេឲ្យគេទទួលជំនួយពីនាងតើទោះបីចៃមែវនាងអាចលាក់ពីឪពុកម្ដាយប្រាប់ថានៅសាលាបានប៉ិតមែនទៅខាងសាលាតែលោកក៏ថាខាងសាលានឹងធ្វើបែបណានៅពេលដែលសិស្សត្រូវអវត្តមានមួយរយៈដោយគ្មានហេតុផលនោះនៅពេលលើស៊ីឈិននិយាយសំហេតុសំផលសុងយានក៏គ្មានអីត្រូវតបតដូចគ្នាក្រោយពីបញ្ចុះបញ្ចោសុងយានបានហើយស៊ីឈិននិងអ៊ីសែលក៏បានមកបង់ផាកពីនៅធនាគាររួចរាល់ផងដែរអ៊ីសែលបានសួរស៊ីឈិនថាលុយប៉ុណ្ណឹងនាងលើសពីមានទៀតមិនចាំបាច់ខ្ចីគេចឹងឬក៏ខ្លាចម៉ាក់ដឹងមែនស៊ីឈិនក៏តបថានាងគិតខុសអស់មិនគួរសុំជំនួយពីគេសោះហើយនេះហាប្រកាសរបស់បងប្រុសយានឆិនទៀតទៅអ៊ីសែលក៏បកស្រាយថាបងប្រុសនាងតិចវ័យសឹងអីហើយអង្គុយនៅជិតគ្នាទៀតគិតថាខ្ញុំអាចធ្វើអីបានមែនម្យ៉ាងទៀតកាលនេះគឺយានឆិនប្រកល់ឲ្យខ្ញុំតើនាងគិតថាខ្ញុំអាចបដិសេធបានអ្ហ៎យ៉ាងណានាងកុំបារម្ភអីគាត់មិនប្រាប់ម៉ាក់របស់នាងនោះទេឬមួយក៏នាងខ្លាចសុងយានដឹងហើយគេមិនសบายចិត្តនាងគិតអីណាជួយគេហើយខ្លាចគេអត់សบายចិត្តទៅវិញហើយអត់យល់សោះអូមួយវិញទៀតនាងទុកចិត្តចោះបងស្រីរបស់គេនឹងចេញឥឡូវហ្នឹងហើយស៊ីឈិនលើចឹងនាងក៏សួរទាំងឆ្ងល់ថាមកចឹងអ៊ីសែលក៏ប្រាប់ឲ្យនាងដឹងថាបងប្រុសនាងស្គាល់គេច្រើនណាស់ហើយចៃដាន់ក៏ស្គាល់ថ្នាក់លើដែលកាន់រឿងក្តីតាក់ទងនឹងករណីរបស់បងស្រីសុងយានទៀតផងពេលឮបែបហ្នឹងស៊ីឈិនមិនតបតអីទៀតនោះទេហើយពួកគេក៏ដើរចូលមកក្នុងប៉ុស្តិ៍ប៉ូលីសវិញហ្មងទៅស៊ីឈិនក៏បានប្រាប់សុងយានផងដែរថាលុយផាកពីណីហ្នឹងបានបង់ហើយអស់ហើយសុងយានលឺហើយគេក៏មិននិយាយអីនោះដែរជួនជាពេលហ្នឹងប៉ូលីសដែលជាមិត្តរបស់យានឆិននិងប្រធានក្រុមសើបអង្កេតសេដ្ឋកិច្ចនៃការិយាល័យក្រុងក៏បានមកដល់ដូចគ្នាបន្ទាប់ពីណែនាំឲ្យបានស្គាល់គ្នារួចហើយពួកគេក៏មកនិយាយការងារនៅក្នុងសាលាប្រជុំជាបន្តប្រធានក្រុមនៃការិយាល័យក្រុងបានឆ្លើយបំភ្លឺទៅកាន់គ្រប់គ្នាថាមេធំដែលនៅពីក្រោយខ្នងរឿងលក់ផលិតផលคล้ายๆម្នាក់ហ្នឹងមានឈ្មោះថាលីហុងលីយើងបានតាមដាននាងកន្លះឆ្នាំមកហើយថ្មីៗនេះក៏មានអ្នកដែលទៅយកផលិតផលលក់បន្តពីនាងម្នាក់ទៀតតែយើងមិនទាន់ចាប់ខ្លួននៅឡើយទេយើងຕົកតាមដានរកគ្នារបស់នាងអស់សិនបន្ទាប់មកយើងនឹងចាប់យកទាំងអស់តែម្ដងដូចនេះករណីរបស់បងស្រីលោកសុងយានគឺពិតជាត្រូវបានគេបោកប្រាស់ពិតមែននាងគ្រាន់តែជាសិស្សម្នាក់ហ្នឹងចង់បាត់ពិសោធន៍សង្គមមិនច្រើននោះទេទើបងាយឲ្យពួកជនខិលខូចបោកប្រាស់បានដូចនេះអញ្ចឹងរឿងនេះប្រធានក្រុមចាងខាងលោកគ្រាន់តែអប់រំនាងទៅបានហើយដោយសារតែខ្ញុំមានបេសកកម្មនីរសៀលនេះចឹងមិនបាននៅយូរទេសូមលាអ្នកទាំងអស់គ្នាត្រឹមនឹងចោលក្រោយពីប្រធានក្រុមចេញផតប៉ូលីសដែលទទួលបន្ទុករឿងក្តីរបស់ចៃមែវហ្នឹងក៏ឲ្យកូនចៅគាត់នាំខ្លួនចៃមែវចេញមករួចក៏ប្រាប់សុងយានថាដោយសារបានប្រធានក្រុមគាត់បញ្យល់ពីស្ថានភាពអស់ទៅហើយអញ្ចឹងលោកអាចនាំប្អូនស្រីរបស់លោកទៅផ្ទះបានប៉ុន្តែក្នុងករណីមានបញ្ហាសូមសហការជាមួយការស៊ើបអង្កេតផងពេលលើបែបហ្នឹងសុងយានក៏អរគុណទៅគាត់ដូចគ្នាចំណែកចៃមែវគាត់តែចេញមកឃើញបងប្រុសរបស់ស៊ីឈិនណានាងមិនសប្បាយចិត្តនោះទេនាងសុខចិត្តជាប់ខំក៏មិនទទួលជំនួយពីពួកគេដែរប៉ុន្តែសុងយានក៏ខាត់ចៃមែវក៏អន់និយាយទៀតអីរួចគេក៏អរគុណស៊ីឈិនថែមទាំងប្រាប់ថាគេនឹងសងលុយនាងនៅ3ថ្ងៃក្រោយឲ្យបែបហ្នឹងនិយាយរួចគេក៏អូសដៃចៃមែវដែរចេញមកទៅពេលមកដល់ក្រៅសុងយានក៏ទៅចៃមែវនឹងជាអ្នកអូសដៃគេវិញហើយប្រាប់ថាគេកំដៅបោកក្រោយអីចំណែកស៊ីឈិនវិញនឹងនៅឈមមើលសុងយានមិនឡើងឡានឡើយតោះតើត្រូវអ៊ីសែលស្ដីឲ្យហើយយានឈិនក៏លុយនាងឡើងឡានតែម្ដងពេលនៅតាមផ្លូវយានឈិនបានសួរស៊ីឈិនថាអញអត់ទៅផ្ទះនៅចុងសប្ដាហ៍ដោយសារតែរវល់ជាមួយសុងយានមែននេះបងខំជួយអត់គិតអរគុណបងមួយម៉ាត់ទេស៊ីឈិនក៏តបថាមកពេលដឹងរឿងហើយបងចង់យករឿងនឹងទៅប្រាប់ដល់ម៉ាក់មែនខ្ញុំមិនដឹងថាគួរអរគុណបងមិនទេព្រោះអីអត់ដឹងថាបងកំពុងតែជួយគាត់ឬមួយក៏ធ្វើឲ្យគាត់អាម៉ាស់ផងហ្នឹងយានឈិនលើចឹងគេក៏ប្រមានស៊ីឈិនថាប
ើនាងគ្រាន់តែចង់មិត្តភាពជាមួយគ្នានោះគេមិនថាអីទេតែកុំធ្វើឲ្យតំណាក់តំណងវាកាន់តែស៊ីចម្រើដោយការពីមុនឯសោះគេនឹងមិននៅស្ងៀមឡើយនេះកុំប្រាប់ថាដើម្បីតែប្រុសម្នាក់នឹងនាងសុខចិត្តឆ្លុះគ្នាជាមួយអ្នកផ្ទះខ្លួនឯងនោះនេះខ្លួនឯងអាយុប្រមាណណៃមិនអត់ចេះគិតសោះចឹងស៊ីឈិនលឹងហើយនាងក៏ដឺទៅបងប្រុសរបស់នាងវិញថាវាជារឿងរបស់ខ្ញុំមិនបាច់បងខ្វល់នោះទេខ្វល់តែពីរឿងរបស់បងទៅពេលឃើញបងប្អូនឆ្លុះគ្នាមិនបាច់មាត់បែបនេះអ៊ីសែលក៏លោកមាត់ខាត់ពួកគេទាំងពីរតែម្ដងនេះធំធំអស់ហើយចេះឆ្លុះគ្នាដោយកូនក្មេងតកាដែរឥឡូវយានឈិនចុះសិនទៅខ្ញុំមានការងារនិយាយជាមួយនឹងស៊ីឈិនយានឈិនលើចឹងគេក៏យកព្រមចុះពីឡានដូចគ្នាLet me tell you the story. Gantler, a real German premium beer.ពិសារដោយការទទួលខុសត្រូវមកមើលសុងយានវិញម្ដងពេលនេះគេកំពុងតែនៅហាងអាហារជាមួយចៃមែវនាងបានសុំទោសសុងយានផងដែរនិងសន្យាថាលើក្រោយនាងឈប់ធ្វើបែបហ្នឹងទៀតហើយចៃមែវក៏សួរសុងយានថានិយាយចឹងបងនៅស្រឡាញ់នាងមែនប្រាប់ខ្ញុំមកថាបងនៅស្រឡាញ់នាងហ៎សុងយានលើហើយគេក៏ស្ងាត់មួយសន្ទុះរួចក៏និយាយថាបើអត់ជួបគ្នាប្រហែលជាល្អចៃមែវលើចឹងក៏សួរបន្តថាចុះបើជួបហើយហ្នឹងចង់បងធ្វើម៉េចសុងយានក៏តបថាមានធ្វើម៉េចលើក្រោយប្រហែលជាមិនជួបទៀតទេលែងជួបហើយឃើញបងប្រុសចឹងចៃមែវក៏សន្យាថាលើក្រោយពេលដែលជួបស៊ីឈិននាងនឹងគួសមជាមួយអីបែបហ្នឹងរួចនាងក៏ប្រាប់សុងយានបន្តថាតាមពិតទៅខ្ញុំស្អប់នាងខ្លាំងតែពេលដែលឃើញបងបែបនេះខ្ញុំក៏មានអារម្មណ៍អល្អដូចគ្នាបើតាមខ្ញុំមើលទៅនាងនៅខ្វល់ខ្វាយបារម្ភពីបងច្រើនណាស់មិនម៉ាពួកបងចាប់ផ្ដើមសាសជាថ្មីឬសុងយានលើហើយគេក៏តបថានាងអត់យល់នោះទេញ៉ាំទៅកុំនិយាយច្រើនពេកប៉ុន្តែចៃមែវនៅតែព្យាយាមបញ្យល់បងប្រុសរបស់នាងថាហេតុអីទៅបងថាខ្ញុំមិនយល់ក្រែងពួកបងបែកគ្នាដោយសារតែគ្រួសារមិនចឹងគឺគ្រួសារខាងនាងប្រកាន់វណ្ណៈតែប៉ុណ្ណោះបងកុំរឹងរូសពេកមើលនេះសម័យអីទៅហើយដឹងអត់ថាមនុស្សលើគេដើររកអ្វីខ្លះដើម្បីខ្លួនឯងគឺគេរកសេរីភាពនិងសុភមង្គលបើស្រឡាញ់ហ្នឹងក៏នៅជាមួយគ្នាអនាគតគឺនៅវែងឆ្ងាយរឿងរៀបការຕົកម្លៃសិនទៅគ្រាន់តែណាត់គ្នាដើរលេងជាមួយគ្នាបើចោះសំរងក៏បន្តតែបើមិនចោះសំរងក៏បន្តវាក៏ប្រសើរជាងស្ថានភាពរបស់បងឥឡូវហ្នឹងទុកចិត្តអង្គុយខូចចិត្តរៀងៗខ្លួនថាមិនត្រូវបងអាចមានពេលវេលាល្អៗជាមួយគ្នាទៀតផងក៏មិនដឹងក្រៅពីនេះហ่าបងសាកដែរជាមួយគ្នាទៅបើឃើញថាខ្លួនឯងអត់ស្រឡាញ់ញៀងដូចមុនទេបងក៏ប្រចាំទៅមិនឃើញប្រវត្តិថងណាឯងមិនមែនរកការណាត់ជួបសុទ្ធតែត្រូវបញ្ចប់យ៉ាងល្អគ្រប់ពេលណាកុំប្រកាន់ច្រើនពេកមើលណាមួយបងប្រុសរបស់ខ្ញុំសង្ហាប៉ុណ្ណឹងដែរចាំប្រវត្តិអីធ្វើខ្លួនជាមនុស្សប៉ិតប្រកបរហូតនោះអស់ពីមួយយកមួយទៅបើមិនសាររបងមើលចិត្តគ្នាសិនផងណឹងធ្វើមិនដឹងថានឹងអាចបន្តជាមួយគ្នាដល់អនាគតបាននោះយ៉ាងណាសុងយិនមិនតបតអីច្រើននោះទេបានត្រឹមតែប្រាប់ឲ្យចៃមែវនឹងឈុំនិយាយឲ្យញ៉ាំទៅកុំនិយាយច្រើនពេកសាច់រឿងក៏កាត់មកមើលស៊ីឈិនវិញម្ដងនាងក៏កំពុងនៅហាងអាហារជាមួយនឹងអ៊ីសែលដូចគ្នាគេបានសួរនាងពីរឿងសុងយិននេះតើនាងកំពុងគិតអីហ្នឹងចង់ចាប់ផ្ដើមម្ដងទៀតមែនតាំងពីដើមមកគេអត់ដែលរៀបរៀងរឿងដែលសុងយិននឹងនាងស្រឡាញ់គ្នានោះទេប៉ុន្តែពេលនេះគេចង់ប្រាប់ឲ្យនាងវិភាគមើលមិនមែនគ្រួសារនាងចិត្តអាក្រក់ទេណាតែមកពីសុងយិននឹងអត់ស័ក្តិសមនឹងនាងតើតើសោះបើធំគិតថាស្រឡាញ់គ្នាលែងលែងហ្នឹងវាមិនជាបញ្ហាអីនោះទេចាំបើនិយាយដល់រឿងរៀបការគេមានលទ្ធភាពអត់គេអាចមើលថែឯងបានយូរប៉ុណ្ណាមើលទៅរឿងថ្ងៃនេះទៅគេអាចដោះស្រាយអ្វីបានខ្លះបើគ្មានជំនួយពីគ្រួសាររបស់ឯងទេនោះមនុស្សប្រុសបែបនេះមិនស័ក្តិសមនឹងឯងផ្ញើជីវិតនោះឡើយណាបងណាគ្រប់យ៉ាងដែលម៉ាក់នឹងបងប្រុសរបស់ឯងធ្វើគឺដើម្បីតែអនាគតរបស់ឯងតែម្នាក់គាត់យល់អត់ពេលស្ដាប់លឺអ៊ីសែលនិយាយចឹងស៊ីឈិនមានអារម្មណ៍ថាប្របាក់ចិត្តដូចគ្នាជាពិសេសពេលដែលនាងឃើញសុងយានណានាងពិតជាប្របាក់គ្រប់គ្រងអារម្មណ៍ខ្លួនឯងណាពេលនេះនាងមិនដឹងថាគួរធ្វើយ៉ាងណាបន្តនោះឡើយបានត្រឹមតែស្ដាប់អ៊ីសែលនិយាយបណ្ដើរសែតបណ្ដើរតែប៉ុណ្ណោះក្រោយមកសាច់រឿងរបស់យើងក៏ស្លេះនៅត្រឹមនេះចឹងមកចង់ដឹងថាតើស៊ីឈិននឹងពុះពៀសម្រាប់ស្នេហាមួយនេះដល់កម្រិតណាឬដោយវិធីណានោះកុំភ្លេចតាមដានទស្សនាជាមួយ Admin នៅភាគក្រោយជាបន្តទៀតណាសូមអរគុណសូមជម្រាបលាបាយបាយ
សោះក្រវិលកំប៉ុងត្រាបៀកានសបើឆ្នះរង្វាន់យៈរថយន្តថ្មីបុនខែដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឆ្នះរង្វាន់លុយដុល្លារសុទ្ធនិងត្រាបៀកានសបើជាច្រើនរង្វាន់ទៀត Carlsberg A Real German Premium Beer ពិសារដោយការទទួលខុសត្រូវ